េខ្លាំងពេញចង់ក្រោយសោត្រឹមទឹកភ្នែកនាងអើយជីវិតរត់សត់អង្ដែតដូចសែងគ្មានទិញដៃចាប់ដាំធ្វើវ័យក៏មិនកែត្រូវចាប់កុំហោះប្រឆាំងដូចសត្វត្រូវឬមួយពួកយើងអស់ផ្លូវអស់ផ្លូវត្រូវដើរទៅពួកយើងត្រូវបែកគ្នាវងវែងវងវាន់ស្មានមិនត្រូវដូចភ្លៀងបើកថ្ងៃដូចនៅរួអវជ័យផ្ដាច់នីស័យយើងទាំងពីរមើលមុខគ្នាមិនចំស្មានមិនត្រូវឆ្លូគ្នាស្ទើរតែក្រុមនេះទីដល់ពេលនេះអូនជីនាងធ្លាក់ខ្លួនក្លាយជាទីស្គាល់ស្នេហ៍ពួកយើងធ្វើត្រូវហើយដែលយើងសម្រេចចិនបែកគ្នាព្រោះអូននឹងពងងាអងអារម្មណ៍នឹងគ្នាយូរហើយសង្ឃឹមការបាក់ថាការបែកគ្នាមួយនេះអាចធ្វើឲ្យពួកយើងបានស្បើយយើង